រូបភាព20សន្លឹកឃើញហើយក្តុកក្តួលនិងប្រាប់ពីអារម្មណ៍ស្រឡាញ់របស់ហុងដាចំពោះកម្ពុជាលោកគីសុគិហុងដាជាអ្នកចាត់ការទូតរបស់ក្រុមជម្រើសជាតិកម្ពុជាកំពុងតែទទួលបានការគាំទ្រនិងក្តីស្រឡាញ់យ៉ាងធំធេងពីសំណាក់ប្រជាជនកម្ពុជាជាពិសេសនោះគឺអ្នកគាំទ្រគោព្រៃកម្ពុជាតែម្ដងការដឹកនាំក្រុមគោព្រៃកម្ពុជាដោយមិនគិតពីប្រាក់ពលកម្មនិងការលះបង់ដោយចំណាយពេលវេលាដ៏មានតម្លៃបូករួមទាំងទម្រង់លេងថ្មីប្លែកនិងប្រកបដោយទំនុកចិត្តនេះឯងទើបធ្វើឲ្យគ្រូជនជាតិជប៉ុនរូបនេះទទួលបានការគាំទ្រពេញទំហឹងពីអ្នកគាំទ្របាល់ទាត់កម្ពុជាថ្មីត្បិតតែកម្ពុជាមិនទទួលបានលទ្ធផលគាប់ចិត្តយ៉ាងណាក្តីសម្រាប់ការប្រកួតជម្រើស FIFA World Cup Qatar ឆ្នាំ2022និង ASEAN Cup ឆ្នាំ2023ដោយស្មើមួយចាញ់មួយតែអ្នកគាំទ្រនៅតែមានក្តីសង្ឃឹមចំពោះការដឹកនាំរបស់ Honda Felix និងក្រុមការងារទាំងមូលតែនេះគឺជារូបភាពនៃសកម្មភាពរបស់ Honda ដែលបានដឹកនាំក្រុមជម្រើសជាតិកម្ពុជា